បាទប្រិមត្តជនជាទីមេត្រីនៅក្នុងវគ្គទី3នេះយើងនិយាយអំពីព័ត៌មានកីឡាអន្តរជាតិវិញម្ដងបាទការប្រកួត Champions League យប់មិញ Man City ល្អដោយផ្កាអញ្ចឹងបាទឈ្នះទៀតហើយជាជ័យជំនះទី19ជាប់គ្នាក្នុងក្រុមពានរង្វាន់ទាំងអស់ហើយក្រុម Brazil Mönchengladbach សឹងតែអត់មានបាល់លេងជាមួយ Man City Man City ប្រេះដាក់សម្ពាធអីសឹងដល់ពេលខ្លះហ្នឹងយកបាល់ចាញ់ពីប្រអប់ខ្លួនឯងសឹងបានទៀតបាទសម្រាប់ក្លឹបរបស់អាឡឺម៉ង់មួយនេះរហូតដល់ចុងម៉ោងតម្រុំតែមានឱកាសទាត់សម្ដៅទីរបស់ Edison បាទហើយជ័យជំនះរបស់ Man City 2-0យប់មិញនេះនៅ Budapest ប្រទេស Hungary ដោយសារតែក្លឹបរបស់អាឡឺម៉ង់នឹងមិនអាចលេងនៅអាឡឺម៉ង់បានព្រោះតែរដ្ឋាភិបាលអាឡឺម៉ង់រឹតបន្តឹងខ្លាំងពាក់ព័ន្ធនឹងការធ្វើដំណើរចេញចូលដោយសារតែ COVID-19 បាទក្រុមបាល់ជ័យជំនះនោះរកបានដោយ Bernardo Silva នៅក្នុងនាទី29ហើយនឹង Gabriel Jesus ក្នុងនាទី65បាទចុះឲ្យ Cancelo អាស៊ីក្រុមទី1បន្ទាប់មកសហការគ្នាជាមួយ Bernardo Silva នឹងបង្កើតជាឱកាសសម្រាប់ Jesus បាទសុតក្រុមទី2នៅក្នុងនាទី65នោះហើយមែនតើទៅមែនទីគួរតែរកបានក្រុមបាល់លើសពី2ក្រុមយប់មិញហ្នឹងហើយលោក Pep Guardiola បាននិយាយនៅក្រោយការប្រកួតថាបើទោះបីជាឈ្នះមែនក៏ប៉ុន្តែលោកបាននិយាយថាការបញ្ចប់ទីរបស់ Man City ត្រូវតែច្បាស់ជាងនេះទៀតទើបកើតព្រោះថានៅក្នុងពាន Champions League នេះប្រសិនបើមានឱកាសល្អហើយបញ្ចប់ទីអត់មានប្រសិទ្ធភាពបញ្ចប់ទីអត់ច្បាស់ទេគឺប្រឈមទៅនឹងហានិភ័យនៃបរាជ័យព្រោះថានៅក្នុងពាននេះប្រមូលផ្ដុំទៅដោយក្រុមខ្លាំងបាទអញ្ចឹងការបញ្ចប់ទីគឺត្រូវច្បាស់ជាងនេះបាទនេះជាការទៀមទីរបស់លោក Pep Guardiola ហើយលោកបាននិយាយថាវាជាចំណុចដែលលោកនឹងត្រូវពង្រឹងកីឡាកររបស់លោកបន្ថែមទៀតពាក់ព័ន្ធទៅនឹងការវឹកហាត់បញ្ចប់ទីឲ្យបានប្រសើរជាងនេះឲ្យល្អជាងនេះច្បាស់ជាងនេះគាត់បាននិយាយថាជីទូទៅ Man City ធ្វើបានល្អហើយគឺគ្រប់គ្រងការប្រកួតតែម្ដងតែអ្វីដែលមិនល្អគ្រប់គ្រាន់យប់មិញហ្នឹងគឺការបញ្ចប់ទីបាទគឺមិនទាន់ច្បាស់គ្រប់គ្រាន់ទេបាទអញ្ចឹងត្រូវពង្រឹងបន្ថែមទៀតត្រង់ចំណុចនេះនៅក្នុងពាន Champions League Man City ឈ្នះនោះឈ្នះនៅក្នុងស្រុកនៅអង់គ្លេសនោះក៏ឈ្នះច្រើនប្រកួតជាប់គ្នានៅក្នុង Champions League នោះក៏ឈ្នះទៀតបាទអញ្ចឹងថាតើឆ្នាំនេះជាឆ្នាំរបស់ Man City ឬក៏យ៉ាងណាបាទជាការពិតសារព័ត៌មានជាច្រើនហើយនឹងទស្សនជនមើលបាល់ជាច្រើនមើលឃើញ Man City គឺជាក្រុម favorite មួយបាទគឺជាក្រុមមួយដែលសង្ឃឹមឈ្នះពាន Champions League នៅក្នុងរដូវកាលនេះដែរក៏ប៉ុន្តែសម្រាប់លោក Pep Guardiola វិញបាននិយាយថាអ្នកដតេនិយាយមិនខ្មិចយើងមានតែទទួលយកព្រោះថាវាជាការនិយាយរបស់គេក៏ប៉ុន្តែអ្វីដែលលោកបានគិតគឺផ្ដោតទៅលើការប្រកួតរបស់ Man City 3ថ្ងៃបន្ទាប់ទៀតគឺប៉ះ West Ham ហើយសម្រាប់ Man City នឹងដែរលោក Pep បានលើកឡើងថាឥឡូវថា Man City ជា favorite ជាក្រុមមួយដែលរំពឹងខ្ពស់ថាឈ្នះ Champions League ដែលមានភាគរយខ្ពស់ជាងគេមួយមិនកើតបើ Man City មកទល់ពេលនេះក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបនឹងធ្លាប់បានឡើងដល់វគ្គតែពាក់កណ្ដាប់ឲ្យប្រត់មិនលើកគត់នឹងបាទមិនដាល់ស្គាល់ក្លិនវគ្គឲ្យប្រត់មិនផងបាទកុំថាឡើយដល់ការលើកពានអញ្ចឹងលោកបាននិយាយថាលោកមិនទាន់ផ្ដោតអីរឿងនឹងពេកទេសំខាន់នៅមានក្រុមផ្សេងៗទៀតខ្លាំងច្រើនដែរនៅក្នុងពាន Champions League ហ្នឹងហើយជាពិសេសបាយែនមុនិចតែម្ដងបើនិយាយពីបាយែនមុនិចបាទល្បីល្បាញហើយជោគជ័យឈ្នះពាន Champions League នឹងច្រើនដងមកហើយប៉ុន្តែនៅក្នុងការប្រកួតយប់មិញក៏មានចំណុចគួរឲ្យកត់សម្គាល់ដែរនៅក្នុងការប្រកួតវគ្គចែកពូ Champions League រដូវកាលនេះមានតែបាយែនមុនិចទេដែលទាត់បញ្ចូលទីគូប្រកួតបានច្រើនជាង Brazil Mönchengladbach បាទក៏ប៉ុន្តែពេល Brazil Mönchengladbach ប៉ះ Man City យប់មិញសឹងតែអត់មានបាល់លេងនេះជាការបង្ហាញអំពីភាពខ្លាំងរបស់ Man City បាទក្នុងការប្រកួតទល់នឹងក្លឹបរបស់ប្រទេសអាល្លឺម៉ង់មួយនេះបាទក្នុងវគ្គចែកពូល Bayern ទាត់បញ្ចូលទី18គ្រាប់6ប្រកួតហើយ Mönchengladbach នឹង16គ្រាប់6ប្រកួតតែយប់មិញសឹងតែអត់មានបាល់លេងបាទប៉ះក្រុម Manchester City ដែលរង្វឹកដោយលោក Pep Guardiola ហើយលើពីនេះ Man City នឹងខ្លាយជាក្លឹបអង់គ្លេសដំបូងគេដែលឈ្នះការប្រកួតក្រៅទឹកដី12ប្រកួតជាប់គ្នាបាទសាហាវមែនបាទសម្រាប់ Man City ឆ្នាំនេះបាទហើយសម្រាប់ការប្រកួតរបស់ក្រុម Manchester City ជាមួយនឹង Borussia Mönchengladbach យប់មិញហ្នឹងអវត្តមានកីឡាករមួយចំនួនដែរនៅក្នុងជម្រើស11អ្នកដំបូងបាទដូចជា Kevin De Bruyne អង្គុយបងម្រង John Stone ម្រង Riyad Mahrez ម្រងហើយបាទកីឡាករ Sergio Aguero ទើបតែបានចូលលេងជាថ្មីទៅក្រោយអខានការប្រកួតជាច្រើនប្រកួតបាទគឺដល់ទៅ14ប្រកួតដែល14ប្រកួតអវត្តមាន Sergio Aguero ហ្នឹងមិនទីឆ្នះរហូតដែរទាំង14ដងទើបតែបានចូលលេងយកមិនតិចដែរទេបន្ទាប់ពីលបួសបាទអញ្ចឹងអតីតកីឡាកររបស់ Crystal Palace មួយរូបបាទគឺ Clinton Morrison បានលើកឡើងថា Man City រងថ្ងៃនេះខ្លាំងមកសពហ្មងសំបីតែកីឡាករបំរុងក៏ខ្លាំងជំរឿស11អ្នកនំបូនក៏ល្អអញ្ចឹងសំបីតែដាក់ De Bruyne បំរុងហើយ John Stones បំរុងហើយ Mahrez បំរុងហើយ Aguero បំរុងហើយនៅតែលេងល្អលេងឆ្នះរហូតទៀតបិទជាមិនធម្មតាទេអញ្ចឹង
สำหรับอดีตจากสายยุทธคริสตาเพลย์รูปนี้บ้านยิธาชนะนี่คือจีชนะบอมเมนซี่ย้อยให้เมนที่อาชนะเปลี่ยนบุญในไอ้ขนมหมดได้กาลบ่ากบันไตสำหรับโลกเป๊ปกาดิลาเว้นคือโลกมันถ้าเตรียมตัวอาลในการเลือกสายแบบนั่งตีเอาไว้จะโลกเตรียมปุ่งเรื่องบันไทม์กรมบอลโลกนั่นคือปุ่งเรื่องการบรรจบตีบอกกรมบาจิบเซนในกรมเปลี่ยนทวีปบอลนั่งแต่มาดอง